ចំណែកភាគហ៊ុនដែលកាន់កាប់ដោយវិនិយោគិនបរទេសបានកើនឡើងយ៉ាងខ្លាំងនៅឆ្នាំនេះមកដល់ចំនួន 6% ហើយគេរំពឹងថាវានឹងកើនឡើងជាងនេះទៀតនៅពី3ខែខាងមុខនេះបច្ចុប្បន្នវិនិយោគិនបរទេសកាន់កាប់ភាគហ៊ុនលំដាប់ A ច្រើនស្មើនឹងចំនួនភាគហ៊ុនដែលកាន់កាប់ដោយក្រុមហ៊ុនធានារ៉ាប់រងចិននានាទៅហើយឆាប់ៗនេះភាគហ៊ុនដែលវិនិយោគិនបរទេសកាន់កាប់នឹងមានចំនួនស្មើនឹងចំនួនភាគហ៊ុនរបស់ថវិកាជាតិតែម្ដងប្រាក់ទុនរបស់បរទេសដែលហូរចូលមកប្រទេសចិនតាមរយៈផ្សារហ៊ុនចិនដីគោកហុងកុងបានឈានដល់ចំនួន73,000,000,000ដុល្លារអាមេរិកទៅហើយបើគិតមកដល់ពេលនេះនៅក្នុងឆ្នាំនេះពលគឺច្រើនជាងដល់ទៅ73ដងបើប្រៀបធៀបនឹងចំនួនប្រាក់ទុនដែលវិនិយោគិននៅចិនដីគោកបោះទុនចូលទៅក្នុងផ្សារហ៊ុនហុងកុងវិស័យមួយចំនួនដូចជាឱសថនិងគ្រឿងឧបភោគបរិភោគគឺជាវិស័យដែលអ្នកជំនួញបរទេសចូលចិត្តបោះទុនជាងគេក្រុមហ៊ុនជាច្រើនដូចជាក្រុមហ៊ុនផលិតសម្ភារៈប្រើប្រាស់នៅក្នុងផ្ទះឈ្មោះ Gree និង Media ព្រមទាំងក្រុមហ៊ុនផលិតស្រា Wu Langer គឺជាក្រុមហ៊ុនកំពូលកំពូលទាំង3ដែលមានគេទិញភាគហ៊ុនច្រើនបំផុតនៅលើផ្សារហ៊ុនសិនជិនហុងកុងមានវិស័យ2ដែលសម្បូរអ្នកជំនួញបរទេសបោះទុនចូលច្រើនជាងគេគឺវិស័យលក់គ្រឿងឧបភោគបរិភោគនិងវិស័យបច្ចេកវិទ្យាវិស័យទាំងពីរនេះមានចំណុចស្រដៀងគ្នាច្រើនជាក់ស្ដែងដូចជានៅក្នុងវិស័យលក់គ្រឿងឧបភោគបរិភោគអញ្ចឹងគឺវាមានរឿងនេះជាយូរណាស់មកហើយបើទោះជាទីផ្សារមានសភាពឡើងចុះក៏ដោយអ្នកវិនិយោគជាច្រើនទាំងនៅក្នុងស្រុកនិងក្រៅស្រុកជឿថារឿងនេះនឹងបន្តកើតមានមួយរយៈទៀតសិនហើយក្រុមហ៊ុនដែលប្រឡូកក្នុងវិស័យនេះនឹងទទួលបានប្រយោជន៍យ៉ាងធំពីកំណើននេះក្រុមហ៊ុនជាច្រើនដែលប្រកបរបរក្នុងវិស័យលក់គ្រឿងឧបភោគបរិភោគគឺជាក្រុមហ៊ុនឯកជនពួកគេត្រូវប្រកួតគ្នាខ្លាំងណាស់នៅលើទីផ្សារប្រទេសចិនកត្តានេះក៏ធ្វើឲ្យវិស័យនេះមិនសូវជួបរឿងគោលនយោបាយប្រែប្រួលដែរវាខុសពីវិស័យផ្សេងទៀតដូចជាវិស័យអចលនទ្រព្យឬវិស័យផលិតធម្មពលថ្មីជាដើមដែលត្រូវប្រឈមនឹងបទបញ្ញត្តិច្រើនជាងផ្សារហ៊ុនកម្រិត A របស់ចិនក៏កំពុងមានវត្តមានលើឆាកអន្តរជាតិតាមរយៈប្រភពផ្សេងៗទៀតដែរកាលពីខែកញ្ញាកន្លងទៅក្រុមហ៊ុន MSCI បានដាក់បញ្ចូលផ្សារហ៊ុនចិនចំនួន10ចូលទៅក្នុងផ្សារហ៊ុននៃប្រទេសដែលកំពុងរីកចម្រើនខ្លាំងរបស់ខ្លួនដែលនាំឲ្យផ្សារហ៊ុនកម្រិត A របស់ចិនមានចំណែក 5% នៅក្នុងផ្សារហ៊ុននោះលើពីនេះផ្សារហ៊ុនសៀងហៃឡុងដុងត្រូវបានគេរំពឹងថានឹងចាប់ផ្ដើមដំណើរការជាផ្លូវការនៅចុងឆ្នាំនេះដែលនឹងបើកផ្លូវមួយទៀតសម្រាប់ឲ្យអ្នកវិនិយោគបរទេសបណ្ដាក់ទុនលំហូរសាច់ប្រាក់ក្នុងកម្រិត A ដែលហូរចូលមកពីទីផ្សារបរទេសកំពុងលើកស្ទួយដល់ទីផ្សារហ៊ុនកម្រិត A បើយើងគិតទៅលើប្រាក់ទុនប៉ុន្តែអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺខ្ញុំគិតថាវត្តមានរបស់អ្នកវិនិយោគបរទេសកំពុងផ្ដល់មេរៀនមួយដល់អ្នកវិនិយោគក្នុងស្រុកពីព្រោះផ្សារហ៊ុនកម្រិត A របស់ចិនមានប្រាក់ទុនគ្រប់គ្រាន់ស្រាប់ទៅហើយនៅពេលដែលអ្នកវិនិយោគបរទេសចូលមកក្នុងទីផ្សារហ៊ុននេះអ្នកវិនិយោគក្នុងស្រុកគួរពិនិត្យមើលពួកគាត់រៀបចំទ្រព្យសម្បត្តិបានត្រឹមត្រូវឬទេនិងថាតើពួកគាត់វិនិយោគចំគោលដៅដែរឬទេវត្តមានរបស់អ្នកវិនិយោគបរទេសជួយបង្ហាញអ្នកវិនិយោគក្នុងស្រុកទាំងជាបុគ្គលនិងជាស្ថាប័នឲ្យយល់ពីរបៀបដែលអ្នកវិនិយោគបរទេសបណ្ដាក់ទុនផ្សារហ៊ុន FTSE Russell ដែលជាផ្សារហ៊ុនធំបំផុតលំដាប់ទី2ក្នុងពិភពលោកក៏រំពឹងថានឹងប្រកាសអំពីសេចក្តីសម្រេចរបស់ខ្លួនថានឹងបញ្ចូលផ្សារហ៊ុនកម្រិត A របស់ចិនទៅក្នុងប្រព័ន្ធផ្សារហ៊ុនរបស់ខ្លួនដែរឬយ៉ាងណាបើសិនជាដាក់បញ្ចូលអ្នកវិភាគរំពឹងថានឹងមានប្រាក់យ៉ាងហោចណាស់ក៏$130,000,000ដែរដែលនឹងហូរចូលមកក្នុងទីផ្សារភាគហ៊ុនទាំងមូលរបស់ប្រទេសចិន